ជួបគ្នាសាជាថ្មីក្នុង Channel Knowledge Indication Cambodia សាជាថ្មីម្ដងទៀតហើយដោយតើអ្នកគ្នាបានឃើញចំណងជើងក៏ដូចនឹងថាណាដែរគឺថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញហើយជាថ្ងៃអាទិត្យផងហើយខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹងភាសាស៊ីសាបលក្ខណៈដែលខ្ញុំនឹងធ្វើការប្រើប្រាស់នៅក្នុង Visual Studio 2019ដូចខ្ញុំនិយាយនៅក្នុងវីដេអូមុនអញ្ចឹងគឺខ្ញុំធ្លាប់ធ្វើការបង្ហាញហើយធ្លាប់តែសេកនិចជាមួយនឹង database នៅក្នុង Visual Studio 2013គ្រាន់តែលើកនេះខ្ញុំនឹងសរសេរនៅក្នុង2019ដែលមានលក្ខណៈសំខាន់ជាច្រើនទាំងការសរសេរ app ឬក៏ប្រើភាសាផ្សេងៗទៀតជាច្រើនចូលទៅក្នុងនោះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់អ្នកដែលមិនទាន់បាន Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះ Knowledge Indication Cambodia ជួយ Subscribe ហើយនៅ Channel Naroke Official ផងអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញលក្ខណៈជា basic ដែលប្រើប្រាស់នៅក្នុង Visual Studio 2019តទៅកាន់ម៉ាស៊ីនកុំព្យូទ័រទាំងអស់គ្នាឥឡូវយើងបានមកកាន់ម៉ាស៊ីនកុំព្យូទ័រទាំងអស់គ្នាទៀតហើយប្រហែលជាគ្នាបានស្ដាប់ខ្ញុំមុននឹងពេលមកកាន់ម៉ាស៊ីនហើយអញ្ចឹងគឺខ្ញុំនឹងធ្វើការបង្ហាញអ្វីដែលជាភាសាស៊ីសាបសម្រាប់ធ្វើការបង្ហាញដល់គ្នាទៀតពិតភាសាស៊ីសាបនេះខ្ញុំធ្វើការបង្ហាញរួចចែកម្លែកអ្នកដល់គ្នាមក playlist ហើយដែលខ្ញុំកាលនោះខ្ញុំប្រើជាមួយនឹង Visual Studio 2013ហើយសង្ឃឹមថាអ្នកគ្នាអាចមើលបើចង់ស្វែងយល់ឲ្យច្រើនមុននឹងកាន់2019គេអាចមើលវីដេអូចាស់នៅក្នុង2013សិនក៏បានឬក៏បើតាបានយល់ដឹងខ្លះហើយចង់រៀន2019មកគេកុំភ្លេចមើលវីដេអូមួយនេះអ្វីដែលសំខាន់នៅក្នុង Visual Studio 2019វាមានច្រើនសិនដែលវាអាចជួយវិភាគថ្មីដែលអាចជួយយើងបានយ៉ាងច្រើនក្នុងការសរសេរមិនថាភាសាផ្សេងៗទេវាអាចវាចូលទៅក្នុងបន្ថែមយ៉ាងច្រើនទៀតឲ្យយើងអញ្ចឹងយើងត្រូវការរៀនធ្វើអានឹងអស់គ្នាហើយអ្នកដែលចង់ធ្វើអានឹងឬក៏ចង់តាមដានហ្នឹងកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះ Knowledge Indication Cambodia ដោយបើករូបកណ្ដឹងហើយដើម្បីនៅពេលដែលខ្ញុំបានធ្វើការបង្ហោះមេរៀនថ្មីទៅលោកអ្នកនឹងបានទទួលមុនគេបង្អស់ហើយមួយទៀតអ្នកដែលសង្ឃឹមថាអ្នកគ្នានឹងក្រុមតននៅ Channel Naroke Official ដូចជាគេហាក់ទំព័ររៀន it.blogspot.com ផងដែរអូខេអញ្ចឹងក៏មិនខាតពេលយូរណាអញ្ចឹង Visual Studio នេះគឺខ្ញុំបានធ្វើការតម្លើងរួចរាល់ហើយខ្ញុំក៏បានដាក់កញ្ចប់ key បានដាក់ key របស់វារួចរាល់ហើយដែរដោយនៅក្នុងនេះវាចេញលក្ខណៈ byte នេះអញ្ចឹងទម្រង់ទាំង4ដែលយើងកំពុងតែឃើញនេះវាអ្នកគ្នាប្រហែលអ្នកខ្លះក៏គាត់បានដឹងអ្នកខ្លះក៏គាត់មិនទាន់បានដឹងដែរទម្រង់ទាំង4នេះគ្រាន់ថាខ្ញុំអត់បាទអ្វីដែលយើងធ្វើការប៉ុន្តែបើយើងអានតាមពាក្យទៅគឺប្រហែលជាយល់ខ្លះហើយណាអ្វីដែលយើងត្រូវធ្វើការបង្កើតយើងចុចលើពាក្យថា create new project អញ្ចឹងយើងคลิกទៅបាទបន្ទាប់មកវានឹងឃើញលក្ខណៈជាទម្រង់បែបនេះនៅពេលដែលវាចេញទម្រង់បែបនេះទាំងអស់គ្នាកលែងមើលទម្រង់ទាំងអស់គ្នាដែលយើងកំពុងតែឃើញទៅលើ screen ទាំងអស់គ្នានេះគឺភាសាទាំងអស់នេះគឺយើងមិនទាន់បានធ្វើការ install វាចូលទេទោះបីជាវាមាន Visual Studio 2019ក្រែភាសាឬក៏ចប់ភាគីរបស់វាគឺយើងមិនទាន់បានមានទេយូរតែយើងទាមទារឲ្យយើងធ្វើការ install វាសិនអញ្ចឹងអ្វីដែលខ្ញុំមាននេះខ្ញុំមានតែ C++ ទេបើសិនជាវាមានគឺយើងទឹកវាចេញជាទម្រង់ប៉ុណ្ណេះបានថាអាចឲ្យយើងជឿរើសជាប្រភេទ application ដែលយើងចង់ប្រើប្រាស់ជា console ឬក៏ desktop ឬក៏អីហ្នឹងគឺវាមាននៅក្នុងហ្នឹងយើងអាចឲ្យយើងធ្វើការជ្រើសរើសបានណាពេលដែលយើងហើយយើងគ្រាន់តែធ្វើការ next តែបើសិនជាយើងចង់ប្រើភាសា C# ឬក៏ភាសា JavaScript ប៉ុណ្ណេះវាមានភាសា Java នេះយើងត្រូវការធ្វើការ install ករណីដែលវាចេញទម្រង់បែបនេះអញ្ចឹងយើងគ្រាន់តែចុចទៅលើនឹងមកហើយយើងចុចពាក្យថា install ឬក៏យើងអាចចូលទៅក្នុងពាក្យថា install នេះមួយណោះណា install Visual Studio Installer យើងគ្រាន់តែ YIN អញ្ចឹងទៅវានឹងបើកអានឹងឲ្យដោយសារតែយើងបាន install software Visual Studio 2019ហើយក៏តែយើងអត់មានភាសាអញ្ចឹងយើងចុចទៅការ install តាមនេះក៏បាន
rồi có dương cho từ lừa nó hay cho việc thay install bên tay install nó dương là sai từ lừa và dương từ tại miền phương cái internet này bật thay nữa dương chọn bàn cái job ấy dương phương cái install tới rồi rùa máu tất cả khi nó phương cái bằng hai và thay tiết ở của tậnนี้chương trình bằng hai cái tôi cái install cái job đại dương phương cái pra tất cả dương nó chập đào phương cái sẽ vậy đại dương pra vì mình chọn chúng như sự khám phá này ở cái này là phương cái install là cái job đại miền đại thêm tất cả có vậy đại nó dương tất cả ở cái này là bây giờ một phương cái pra chìm với nâng bìa đó trong viên miền tra nữa này viên miền tra dương tất cả install VC còn là C lực lượng muốn nó VC từ đó 4G đó hay là về để trong phương cái tầm lao chìm với nâng viên trong dương tất cả và nếu bảo vệ rồi họ giờ nó bật thêm thời gian install về rồi trong những thời gian install tiết của mà thực hiện thời gian C# desktop .net mà là .net desktop này chúng ta thời gian install nó mau rồi có dương thời gian platform bật thay tiết làm bài biến thử tại phương gian dương thời gian tầm lần platform này làm bài nghe xuân là cao tiền đó nhưng thời gian install sẽ bị pin nó bật thay rồi có dương thì tiết dương gì tẹt tôn thử em thử bật thay tiết nơi về là quyết nhưng nó cũng phương cả bổng hàng tẹt tôn này đó khá này đòi vào pizza mình thả C# rồi có pizza C+ đấy nhưng nó sẽ bị cho mùi nó khá này đó khá này này đó khá này tới về đến store tới dương ở khá mưa cả lại khá làm lại tới vì là C ở tầm hôn tầm mang trong hiện riêng dù tích nữa nhà đầu khi thử phương ca thử tại phương ca install là Pinison mà nhằm trong ai nói nữa khi install Pinison anh ấy còn toàn anh install của bạn này và tại vào miền Thái cũng miền tới và tha bà rồi còn này ở khi đạo hai rồi là quay đây nào khi đứng rồi có đáng rồi nó bị cháo liền du phần tay bạn này install non tích vì như xưa về thời ở nhà ở khi bà chơi đồng chạm anh ấy có dương thấy pra từ muốn lương pra từ lương cảm thi vì cảm thi này đây thằng khéo đây nào nên có khởi nhiều phương cả hàng nhà buộc thoáng chớ buộc lạnh và chương trình hàng phương cả install ASP.net đó thử web thử ấy ở nâng viện tao khi hayจะสอบจะnói tới mới tới ok vì ai mình chào được không nè giống như ai phương cả tầm lặng vì món tẹt cho mùi nào hỏi nữa bao giờ mình store tới vì chú chớ là tất cả dương được chụp kia tẹt tôn cái para tạm đo cho mùi cả application cho mùi nó pizza C# này số mức phương cả install về ở rồi rúa ở trong cha mà tất cả vàต่อtiềnนะnhưng sản phẩmท่านเนี่ยออกนี้นั่งphương cả installในสวิตช์ต่างออกนี้ในไว้ได้ตัวการบัดสันจีแบบคะแนนจองเรียนในมุกวิจัยจองโยสายโยแต่ทงในประเภทคือแอปพลิเคชันปรานะวันที่ยืมคือโดยจีแอปพลิเคชันเนี่ยคะแนนดังนั้นคือยืมปราสมาคือกิจการตูเตอร์มันท่าอันนี้การที่ยืมปราโดยจีเวอร์จีเอเซสแต่จีแอปพลิเคชันยืมกิจเธออย่างไม่คือภาษาตะเลือประปุนังเต๋อเวียหล่อได้สำหรับดอกคะแนนนะจังดอกคะแนนสมพลิกอินสตอลสวีดอกปีนี้หรือก็ปัจจัยใบบุญนี่เตี้ยนมาปีไงไทยมวยหายtới phần tayខ្ញុំសូមឲ្យអ្នកនេះខមមិនរបស់ខ្ញុំគឺខ្ញុំសូម install ពីនេះសិនណាគេសង្ឃឹមថាពីនេះសិននេះក៏ mobile តាក់ទងទៅនឹងនេះដែរបាទយើងត្រូវតែប្រើជាមួយនឹង .net របស់យើងនេះស៊ីសាយើងត្រូវធ្វើការ install សវិសនឹងដែរពីច្រើនណាអញ្ចឹងខ្ញុំធ្វើការ install រួចតែក្រោយយើងនឹងជួបគ្នាអូខេកុំភ្លេចតាមដាននៅវីដេអូរបស់ខ្ញុំហើយបើចង់តាមដានអូខេកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបានឈ្មោះ Knowledge Indication Cambodian ហើយនឹង channel Naro KH Official channel Naro KH Official គឺវាជា channel មិន channel បង្រៀនទេជា channel កំសាន្តអារម្មណ៍ព្រោះនៅគ្នារីករាយតែប៉ុណ្ណោះហើយមានខ្ញុំបានជាអ្នកសម្ដែងនិងក្រុមការងាររបស់ខ្ញុំជាដើមទៀតអូខេហើយ channel បង្រៀនគឺខ្ញុំនៅតែធ្វើការបង្រៀនដល់ដែរអូខេណាអូខេយើង install វារួចរាល់ហើយមកបើខ្ញុំចុច install ទៅវាយូរតិចណាខ្ញុំសូម install រួចរាល់ហើយខ្ញុំនឹងធ្វើការបង្ហាញនៅសប្តាហ៍ក្រោយប្រើប្រាស់ជាមួយនឹងកម្មវិធីនេះតែម្ដងសង្ឃឹមថាលោកគ្នានឹង install ឲ្យបានរួចរាល់តម្លើងសវិសឲ្យរួចរាល់នេះ4នេះជារឿងនេះមួយទៀតណាហើយខ្ញុំសូមនេះណាសូមអានេះមួយទៀតមកជុំមិញនេះបុកបាទ1
ពី3ប៉ុន្តែអ្នកនរគ្នាសិនស្នងទៅតាមពេលវេលាទៅបើថាអ្នកនរគ្នារវល់អីគឺយើងដាក់តែ2អញ្ចឹងទៅ1អញ្ចឹងអាស្រ័យទៅលើវាស៊ីទំហំតូចវាមិនសូវច្រើនណាវាមិនសូវច្រើនបាទនេះវាត្រូវច្រើនណាឥឡូវ10.73 ថែមលើនេះមួយវាឡើងបន្តិចនេះនេះក៏បន្តិចដែរណាបាទអញ្ចឹងយើងឡើងលើមួយចោលសិនទៅហើយតនេះយើងអាចដាក់2នេះទៀត install វាអូខេវីដេអូនេះមានតែប៉ុណ្្នឹងកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបានជាមួយ Knowledge Education Cambodia ហើយបើករូបកណ្ដឹងផងសប្តាហ៍ក្រោយយើងនឹងរៀនប្រើជាមួយគ្នាទាំងអស់គ្នាអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះ